Minasan konnichiwa. Sustainable talk ni. Hi everybody. Samnang desu. Khnyom ku Samnang. Zenkai ra ri ru re ro o manamimashita. Minasan oboemashita ka? Meri lek mun yeung ban rian pi aso ra ri ru re ro ruoch mok hai. Nae teok khnie nu cham vi ban te. Thngai ni ពួកយើងនឹងបន្តរៀន Hiragana ចំនួន 3 អក្សរទៀត ដើម្បីបញ្ចប់ អក្សរ Hiragana របស់យើង អក្សរទាំងនោះ មានដូចជា wa o un では សាសុគ ហាជីមេម៉ាសូ តោះយើងចាប់ផ្ដើមទាំងអស់គ្នា អក្សរទី 1 គឺ អក្សរ wa សមមុត វាសរសេរ អក្សរ wa អក្សរ wa គឺមាន 2 គំនូស ឧទាហរណ៍ watashi minaita ខ្ញុំ ឧទាហរណ៍ផ្សេងទៀតគឺ វាការុ មានន័យថា យល់ ឬក៏ ដឹង អក្សរបន្ទាប់គឺ អក្សរ អូ សូមមើលរបៀបសរសេរ អក្សរ អូ អក្សរ អូ គឺមាន 3 គំនូស ចំពោះ អក្សរ អូ នឹង ទោះបីជាវាស្ថិតនៅក្នុង ជួរក្រុម អក្សរ W ក៏ ដោយ ក៏យើង ត្រូវសរសេរ អក្សរ អង់គ្លេស តែ អក្សរ អូ មួយ ទេ អត់ មាន អក្សរ W ពីមុខ ទេ ហើយមានសំឡេងដូចទៅនឹងស្រៈអូដែលយើងបានរៀនមកពីមេរៀនដំបូងបងអស់គ្រាន់តែថាអក្សរអូនឹងគឺយើងអាចយកវាទៅប្រើនៅក្នុងពាក្យមួយមួយបាននេះព្រោះអក្សរអូនឹងគឺគ្រាន់តែជាពាក្យជំនួយដែលគេដាក់នៅពីខាងក្រោយនាមហើយនៅក្នុងភាសាជប៉ុនអក្សរអូនឹងគេហៅថាជូស៊ីហើយជូស៊ីនឹងគឺនៅមានច្រើនទៀតមិនមែនមានតែអក្សរអូនឹងមួយទេឧទាហរណ៍ហ្គូហាងអូ ថាបេម៉ាស់មានន័យថាញ៉ាំបាយអញ្ចឹងយើងឃើញវាប្រើប្រាស់អក្សរអូនឹងហើយគឺយើងដាក់វានៅពីខាងក្រោយនាមគឺបាយកន្លែងនេះគឺវាហៀងខុសពីភាសាខ្មែរយើងត្រង់ថាភាសាខ្មែរយើងនិយាយថាញ៉ាំបាយតែសម្រាប់ភាសាជប៉ុនគឺគេមានជូស៊ីអក្សរអូនឹងនៅចន្លោះបាយជាមួយនឹងកិរិយាសព្ទញ៉ាំសូមមើលឧទាហរណ៍ផ្សេងទៀត ឧទាហរណ៍មីโซโนមីម៉ាស់មានន័យថាផឹកទឹកដូចគ្នាដែរយើងត្រូវបន្ថែមជូស៊ីអូនឹងចូលទៅក្នុងចន្លោះទឹកហើយនឹងផឹកអក្សរចុងក្រោយគឺអក្សរអ៊ុនសូមមើលរបៀបសរសេរអក្សរអ៊ុនអក្សរអ៊ុនគឺមានតែមួយគំនូសទេហើយវាមានរូបរាងស្រដៀងទៅនឹងអក្សរ H ក៏ថាវាហៀងត្រេតបន្តិចចំពោះអក្សរអ៊ុននឹងគឺយើងអាចយកវាទៅបូកជាមួយនឹងស្រៈទេប៉ុន្តែយើងយកវាទៅប្រកបជាមួយនឹងស្រៈឬក៏ជួនជាអ្នកផ្សេងផ្សេងទៀតឧទាហរណ៍គុននីជីវ៉ាមានន័យថាសួស្តីនៅទីនេះគឺអក្សរអ៊ុននឹងមានសំឡេង no អញ្ចឹងហើយទើបយើងអានថាគុននីជីវ៉ាឧទាហរណ៍ផ្សេងទៀតគឺនីហុងโก មានន័យថាភាសាជប៉ុននៅទីនេះអក្សរអ៊ុននឹងបានប្រើសំឡេងងូវិញទេបាទគ្វីសូយ៉ាតេមីម៉ាសូអញ្ចឹងយើងសាកល្បងធ្វើតេស្តទាំងអស់គ្នាតោះចាប់ដើមអ៊ុនវ៉ាអូ well done អ៊ីកាហ្គារេសតាកាយ៉ាងម៉េចហើយអ្នកទាំងអស់គ្នាធ្វើត្រូវអត់ព្រោះអ្នកទាំងអស់គ្នាគិតថាវាពិបាកកុំភ្លេចមើលវីដេអូឡើងវិញហើយសារល្បងធ្វើតេស្តម្ដងទៀតត្រឹមវីដេអូនេះយើងបានរៀនចប់អស់ហើយនៅអក្សរ ហីរ៉ាកាណៈចំនួន41អ្នកទាំងអស់គ្នាកុំភ្លេចហ្វឹកហាត់សរសេរហើយនឹងរំលឹកមេរៀនបានច្រើនដងផងណាមេរៀនថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេ もしこの動画がいいと思ったらいいねとチャンネル登録お願いします。それではまた次回の動画でお会いしましょう。次回のビデオを見てください。バイ。